អញនោះថាមែនមែនបន្ទាប់ពីសមាជិកថេរៈសភាសង្ខេតនិងមន្ត្រីរដ្ឋបាលខេត្តសិមរៀបបានធ្វើលិខិតស្នើសុំប្រមុខរាជរដ្ឋាភិបាលថៅតុសចំពោះបុគ្គលផ្នែកវណៈដែលបានចេញប្រមាថមកលើស្ថាប័នខ្លួនលោកខាវកញ្ញរិទ្ធបានចេញលិខិតបញ្ចប់កិច្ចតម្ពัวព័រមៀនរបស់លោកផ្នែកវណៈពិតណាស់ថ្មីថ្មីនេះរឿងព្រះមហាវិធមពិន០បានបានប្រើអំពើហិង្សា បែបលក្ខណៈព្រិនប្រដៅពេលនេះកំពុងតែមានភាពលបិបាយខ្លាំងនៅលើបណ្ដាញសង្គម Facebook ហើយក៏មានមហាជនជាច្រើនបានសង દય ការមិនគ្រប់ត្រចំពោះអង្គហ៊ុនខ្សាទៅលើកូនសិស្សបែបនេះហើយមតិខ្លះទៀតបានគ្រប់ត្រដោយការព្រិនប្រដៅនិងជាលក្ខណៈប័ណ្ណបញ្ជីផ្ទៃក្នុងនៅក្នុងវត្តដើម្បីឲ្យបុគ្គលនោះរៀងចាលឈប់ប្រព្រឹត្តទាំងធ្វើបែបនេះតទៅទៀតយើងនឹងចាំបានថា ចម្ពោះព្រះមហាវិមលធម៌ប៉ុនសែមដែលមានប្រជជន85ភាសាហើយនោះព្រះអង្គបានមានព្រះធរណីកាថាព្រះអង្គស្វែងយល់ពីច្បាប់នានានៃព្រះពុទ្ធសាសនាខាងនោះមានច្បាប់ស្ដីអំពីសិទ្ធិមនុស្សផងដែរដោយព្រះអង្គសន្យាថាឈប់អប់រំភិក្ខុសាមណេរដោយប្រាស់ប្រាស់អំពីអង្គសានិងកែប្រែក្នុងការអប់រំទូមាន ព្រមប្រដៅបែបวินัยព្រះពុទ្ធសាសនានិងអហិង្សាវិញបន្ទាប់ពីរឿងនេះបានក្រក្រើកប្របិញនោះនៅមុនទីបន្តិចស្រាប់តែមានលិខិតមួយដែលចេញពីសមាជិកថេរៈសភាសង្ខេតនិងមន្ត្រីរដ្ឋបាលខេត្តសៀមរាបបានស្នើទៅដល់សម្ដេចព្រះមហាសុម يته ធបតីនួនង៉ែតសម្ដេចសង្ខានយុគនៃព្រះរាជាណាចក្រកម្ពុជាស្នើសុំឲ្យ រិទ្ធរដ្ឋភិบาลកោតទោសចម្ពោះបុគ្គលភ័យមណៈបានបានប្រមាថសមាជិកធិរៈសភាសង្ឃនិងមន្ត្រីខែសិមរៀបដោយក្នុងលិខិតនោះបានបញ្ជាក់យ៉ាងច្បាស់ថាបុគ្គលភ័យមណៈបាន lain តាមផេករបស់ខ្លួនបានលើកឡើងថាប្រសិនបើវាយកូនខ្ញុំបែបនេះខ្ញុំអត់ទៅប្តឹងទេខ្ញុំទៅបាញ់ចោលតែម្ដងចម្ពោះអ្នកប្រព្រឹត្តនិងចោតបន្ថែមទៀតនៅពាកមិនពិតដោយលោកថា ជួនរងគ្រោះរត់កိတ်ខ្លួនព្រោះខ្លាចគេតាមធ្វើបាបមិនហ៊ានចុះផ្ទះនិងវាយប្រហារមន្ត្រីធរៈសភាសង្ខេបដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋមិនត្រឹមតែប៉ុណ្ណោះក្នុងលិខិតនោះក៏បានបញ្ជាក់ទីតាំងថាបុគ្គលភ័យវិនាណបានចេញប្រមាថមើលងាយដល់មន្ត្រីរាជការអាញាធិរខេតសៀមរាបយ៉ាងធ្ងន់ធ្ងរថែមទីផង ដោយព្រៅពៀកថាចង់យកផ្ដៅវាក្បាលម្នាក់២៣ផ្ដៅទៀតហើយទាំងធ្វើអសិលធម៌បែបនេះត្រូវបានសមាជិកថេរៈសភាខេត្តនិងមន្ត្រីរដ្ឋបាលខេត្តសិមរៀបមិនអាចទទួលយកបានទេពកប៉ុនទៅនឹងលិខិតមួយច្បាប់នេះដែលបានស្នើទៅដល់សម្តេចសង្ឃនាយកឲ្យជួយធ្វើអន្តរាគមដោយស្នើទៅដល់រាជរដ្ឋាភិបាលដើម្បីកោតទោសបុគ្គលឈ្មោះផៃវណ្ណនោះមិនតាន់បានប្រមាណផងស្រាប់តែกระทรวงព័ត៌មាន បានចេញប្រកាសនៅថ្ងៃទី18ខែមិនិលឆ្នាំ2021ដោយសម្ដេចលោកចៅអញ្ញាប័នសាព័រមានគេហតម្ពัวរបស់លោកផៃវណ្ណនៅក្នុងអត្តន័យសេចក្តីប្រកាសរបស់ក្រសួងព័រមានបានសម្ដេចប្រកាសមួយលុបចោលលេខ 336/ មប្រកកចុះថ្ងៃទី28ខែកញ្ញាឆ្នាំ2018របស់ក្រសួងព័រមានដែលអនុញ្ញាតឲ្យលោកផៃវណ្ណ បានដំណើរការអាជីវកម្ម kehatompor.phainvananyu.com ដោយម្ចាស់អាញាបានបានជេរប្រមាថចំពោះប្រសាងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរលើវិស័យប្រពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋដែលជាកម្មពៀនយ៉ាងធ្ងន់ធ្ងរនៅលើវិជ្ជាជីវៈនិងកិច្ចសន្យាអាជីវកម្មដែលសម័យខ្លួនបានតម្កល់ទុកនៅក្នុងกระทรวงពរមាន ប្រកាស2ប័ត្យបញ្ញត្តិទាំងឡាយណាដែលផ្ទុយនឹងប្រកាសនេះត្រូវចាត់ទុកជានិរកប្រកាស3អគ្គនាយកនៃអគ្គនាយកដ្ឋានបរមីននិងសតទុះអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលនិងហេដ្ឋារចនាសម្ព័ន្ធ ន claro, <c Risky> េះខត្តកាឡៃក្រសួងបរមានប្រធាន ਮੰ ទីបរមានរដ្ឋនីភ្នំពេញសម័យខ្លួននិងសម័តកិច្ចពាក់ព័ន្ធត្រូវទទួលបន្ទុកអនុវត្តប្រកាសនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះហត្ថលេខាតទៅរដ្ឋមន្ត្រីក្រសួងបរមានខៀវកាញ់រិតបាននេះទីជាលិខិតដែលចេញដោយក្រសួងបរមានគឺក្រសួងបានបញ្ចប់នៅកិច្ចហតតពួរបរមានរបស់លោកផៃវដៈចៅទាំងស្រុងដោយសំអាងថា លោកបានប្រមាថយ៉ាងធ្ងន់ធ្ងរទៅដល់វិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋបានបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា